នៅពេលបច្ចុប្បន្ននេះយើងសង្កេតឃើញថាក្មេងៗតូចៗភាគច្រើនបានជក់ចិត្តនឹងការលេងក៏ដូចជាការមើលវីដេអូផ្សេងៗនៅលើទូរស័ព្ទដៃជាពិសេសនោះគឺរឿងតុក្កតាតែម្ដងប៉ុន្តែការដែលពួកគាត់ព្យាយាមមើលអេក្រង់ទូរស័ព្ទគៀកជាប់នឹងភ្នែកច្រើនម៉ោងពេកនោះអាចនឹងធ្វើឲ្យពួកគាត់មានបញ្ហាភ្នែកនិងបញ្ហាផ្សេងៗទៀតនៅថ្ងៃក្រោយអញ្ចឹងចាប់ពីពេលនេះទៅយើងគួរតែផ្លាស់ប្ដូរទម្លាប់របស់ពួកគាត់ពីការមើលទូរស័ព្ទដៃមកមើលទូរទស្សន៍វិញម្ដងព្រោះពួកគាត់នឹងរក្សាចម្ងាយភ្នែករបស់គាត់ឆ្ងាយពីអេក្រង់ខ្ញុំមិនឲ្យអ្នកទាំងអស់គ្នារងចាំយូរនោះទេហើយខ្ញុំនៅថ្ងៃនេះគឺចង់បង្ហាញអ្នកទាំងអស់គ្នាអំពីទូរទស្សន៍ឆ្លាតវៃរបស់ក្រុមហ៊ុនយក្សនៃប្រទេសកូរ៉េខាងត្បូងមួយនោះគឺ Samsung អូខេទីបំផុតចូលមកដល់សាច់រឿងរបស់យើងហើយដោយនេះគឺជា Samsung Smart TV Crystal UHD 4K TU7000 នេះគឺជាអ្វីដែលយើងឃើញមាននៅក្នុងប្រអប់ទូរទស្សន៍មួយនេះដែលមានដូចជាជើងទម្រសម្រាប់ដាក់លើតុចំនួន1គូ tele បញ្ជាចំនួន1ខ្សែ power រួមជាមួយក្បាលបំបែកខ្សែអង្តានចំនួន1និងសៀវភៅណែនាំចំនួន1ក្បាល Smart TV UHD TU7000 នេះមានកម្រាស់ស្ដើងគួរសមហើយចំណែកអេក្រង់វិញគឺលាតសន្ធឹងពេញស្ទើរតែគ្មានគែមទៅហើយនៅខាងក្រោយនេះវិញគឺមានរុនសម្រាប់ដោតខ្សែជាច្រើនដែលមានដូចជារុន HDMI ចំនួន2ប្រឡោះរុន USB 1ប្រឡោះក្បាលដោតអង្តែន1រុនសម្រាប់ដោតខ្សែ speaker និងរុនសម្រាប់ខ្សែ network ចំនួន1ផងដែរ Smart TV TU7000 ភ្ជាប់មកជាមួយនឹងអេក្រង់ត្រជាក់ភ្នែកប្រភេទ Crystal Display ដែលវាអាចបញ្ចេញរូបភាពបានដល់កម្រិត 4K UHD ជាមួយនឹង resolution 3840 គុណនឹង2160 pixel ដែលមានន័យថាទូរទស្សន៍មួយគ្រឿងនេះគឺផលិតរូបភាពបានច្បាស់និងម៉ត់ល្អអាចនិយាយបានថាតាក់ចិត្តខ្ញុំនៅពេលដែលមើលវាមិនត្រឹមតែប៉ុណ្្នឹងទេអេក្រង់របស់វាក៏ជាប្រភេទ HDR ឬមានពាក្យពេញថា High Dynamic Range ដែលនឹងធ្វើឲ្យការបញ្ចេញរូបភាពរបស់ទូរទស្សន៍មួយនេះមានភាពលម្អិតទោះជារូបភាពនោះតូចម៉ត់យ៉ាងណាក៏ដោយរួមទាំងបច្ចេកវិទ្យា Crystal Processor 4K ដែលជួយឲ្យទូរទស្សន៍មួយនេះមានល្បឿនលឿននិងអាចប្រើប្រាស់អ៊ីនធឺណិតបានកាន់តែល្អដោយអាចប្រើ Wi-Fi 5G យ៉ាងរលូនអ្វីដែលកាន់តែពិសេសនោះបើអ្នកជាមនុស្សដែលចូលចិត្តលេងហ្គេមកម្សាន្តវិញនោះទូរទស្សន៍មួយនេះគឺពិតជាត្រូវចិត្តរបស់អ្នកជាមិនខានព្រោះអេក្រង់របស់វានឹងជួយឲ្យរូបភាពវីដេអូហ្គេមរបស់អ្នកមានសភាព smooth detail និងមិនមានភាពកន្ត្រាក់នៅពេលដែលយើងកំពុងលេងនោះទេ Smart TV TU7000 ក៏បានគិតគូរយ៉ាងល្អិតល្អន់ដល់ការផ្ដោតអារម្មណ៍ក្នុងការមើលទូរទស្សន៍របស់អ្នកព្រោះនៅពេលដែលខ្សែ power របស់យើងលានចេញមករញ៉េរញ៉ៃនោះអារម្មណ៍ក្នុងការមើលភាពយន្តឬកម្មវិធីផ្សេងៗក៏ទៅចិត្តតាមនឹងដែរអញ្ចឹងហើយទើបទូរទស្សន៍មួយនេះមានគំនិតច្នៃប្រឌិតដោយរៀបចំខ្សែ power រត់ចេញមកតាមជើងទម្រតែម្ដងដោយនេះអាចមិនមែនជាបញ្ហាធំទេប៉ុន្តែក៏ជាការគិតគូរដ៏ល្អមួយរបស់ Samsung Smart TV មួយនេះចំណែក speaker នៅខាងក្រោយនេះវិញគឺផលិតភ្ជាប់មកដោយបច្ចេកវិទ្យា Dolby Digital Plus និង Dolby 5.1 decoder ដែលធ្វើឲ្យសំឡេងឮច្បាស់ល្អនិងមានសរស័ព្ទថែមទៀតផងសម្រាប់ការភ្ជាប់អ៊ីនធឺណិតវិញគឺយើងអាចភ្ជាប់តាមរយៈ Wi-Fi ក៏បានឬតាមខ្សែ network តាមប្រឡោះនេះក៏បានមួយវិញទៀតនោះយើងអាចភ្ជាប់ screen ពីទូរស័ព្ទឬកុំព្យូទ័រទៅកាន់ទូរទស្សន៍បានយ៉ាងងាយដើម្បីធ្វើការ display screen ទូរស័ព្ទនៅលើអេក្រង់ទូរទស្សន៍ហើយវាអាចភ្ជាប់បានគ្រប់ម៉ាកទូរស័ព្ទ smartphone ទាំងអស់ប៉ុន្តែយើងត្រូវប្រាកដថាទូរទស្សន៍និងទូរស័ព្ទបានភ្ជាប់ជាមួយ Wi-Fi ដូចគ្នាឬក្នុង LAN តែមួយដូច្នេះយើងអាចធ្វើបទបង្ហាញពីទូរស័ព្ទឬកុំព្យូទ័របានដោយមិនចាំបាច់ប្រើខ្សែនោះទេហើយប្រសិនបើយើងបាត់ tele របស់វានោះយើងអាចបញ្ជាវាតាមរយៈទូរស័ព្ទតែរបស់យើងផ្ទាល់ក៏បានដោយប្រើ app ដែលខ្ញុំកំពុងបង្ហាញនេះពេលនេះខ្ញុំនឹងធ្វើតេស្តអំពីការប្រើប្រាស់ដើម្បីបង្ហាញដល់អ្នកទាំងអស់គ្នាឲ្យបានដឹងកាន់តែច្បាស់បន្ថែមទៀតនេះគឺជាកម្មវិធី Live TV ដើម្បីឲ្យយើងអាចមើលកម្មវិធីរបស់ប៉ុស្តិ៍ទូរទស្សន៍ផ្សេងៗបានតាមរយៈអង្តែនឬខ្សែកាបរបស់យើងត្រង់នេះគឺជាកម្មវិធី Netflix ដែលប្រជុំទៅដោយរឿងល្អៗមើលជាច្រើននិងកំពុងពេញនិយមនៅលើពិភពលោកក៏ដូចជានៅក្នុងប្រទេសរបស់យើងផងដែរដោយយើងអាចភ្ជាប់វាមើលបានដោយឥតគិតថ្លៃចំនួន1ខែនៅពេលដែលយើងបង្កើត account ថ្មីបន្ទាប់មកយើងអាចជ្រើសរើសជម្រើសបង់លុយប្រចាំខែចាប់ពីតម្លៃ$7.99 រហូតដល់$11.99 ដោយគម្រោង$7.99 យើងអាចទស្សនាបានត្រឹមតែមួយ account ប៉ុណ្ណោះក្នុងពេលតែមួយហើយអាចមើលវីដេអូបានក្នុងកម្រិតត្រឹមតែ HD ទៀតផងអញ្ចឹងតាមយោបល់របស់ខ្ញុំអ្នកគួរតែជ្រើសរើសយកគម្រោង$9.99 ឡើងទៅព្រោះអាចទស្សនាបានរហូតដល់ទៅកម្រិត Full HD នេះគឺជាកម្មវិធីPrime Video របស់ក្រុមហ៊ុន Amazon បន្ទាប់មកជាកម្មវិធី Apple TV របស់ក្រុមហ៊ុនផ្លែប៉ោមបាត់មួយចំណិត Apple
ហើយនេះជាកម្មវិធី Google Play Movie និង TV របស់ Google នៅចប់នេះមិនចាំបាច់ខ្ញុំរៀបរាប់ច្រើននោះទេព្រោះអ្នកទាំងអស់គ្នាស្គាល់ច្បាស់ហើយនៅកម្មវិធី YouTube នេះនិងក៏ជាកម្មវិធីសំណប់ចិត្តក្នុងការមើលតុក្កតាក៏ដូចជាវីដេអូមេរៀនផ្សេងៗរបស់កូនៗលោកអ្នកផងដែរហើយនេះជាកម្មវិធី Internet Browser សម្រាប់ check មើលអ្វីៗជាច្រើននៅលើ Internet នៅពេលខ្លះ Internet ផ្ទះរបស់យើងក៏អាចដាច់ម្ដងផងដែរអញ្ចឹងយើងក៏អាចយក flash ឬ external hard disk ដែលមានបញ្ចូលរឿងឬចម្រៀងរួចជាស្រេចនៅក្នុងនោះមកចាក់ play នៅក្នុង Smart TV របស់យើងក៏បាន Smart TV UHD TU7000 មានជម្រើសទំហំចំនួន7ខ្នាតដូចជា43អ៊ីង 50អ៊ីង 55អ៊ីង 58អ៊ីង 65អ៊ីង 70អ៊ីង និង75អ៊ីងសរុបទៅ Samsung Smart TV UHD 4K TU7000 គឺជាទូរទស្សន៍ឆ្លាតវៃមួយដែលមានអេក្រង់កម្រិតច្បាស់សំឡេងទេសក៏មានលក្ខណៈល្អនិងមានរូបរាងស្ដាងស្រស់ស្អាតទៀតផងចំពោះតម្លៃវិញក៏សមល្មមសម្រាប់យើងគិតគូរទិញយកទៅប្រើប្រាស់ដែរដោយវាមានតម្លៃប្រហាក់ប្រហែលចាប់ពី$350ឡើងទៅជាចុងក្រោយខ្ញុំមកវិឆ័យសូមអរគុណដល់អ្នកទាំងអស់គ្នាសម្រាប់ការចំណាយពេលទស្សនាវីដេអូមួយនេះបើអ្នកទាំងអស់គ្នាពេញចិត្តស្រឡាញ់និងគាំទ្រពួកយើងក្នុងការធ្វើវីដេអូបន្តទៀតសូមកុំភ្លេចចុច Subscribe Channel របស់យើងម្នាក់មួយផងណាសូមជម្រាបលា